តើលោកខេមរៈស្រីមុនរៀបការប្រពន្ធតាំងពីពេលណាតារាចម្រៀងកាឡាក់ស៊ីលោកខេមប៊ុនថៃហៅខេមរៈស្រីមុនបានចេញមុខសរសើរប្រពន្ធរបស់ខ្លួនអ្នកនាងគួយផូលីថាគឺជាអ្នកនៅពីក្រោយភាពជោគជ័យរបស់លោកនាពេលកន្លងមកប៉ុន្តែមិនបញ្ជាក់ថាជោគជ័យទៅលើអ្វីខ្លះនោះទេ ការថ្លែងលើកទឹកចិត្តប្រពន្ធរបស់លោកខេមរៈស្រីមុនចំថ្ងៃ8មិនិនាជាទិវាសិនារីអន្តរជាតិដែលមិនថាតែតារានោះទេប៉ុន្តែបុរសជាច្រើនបានចេញមុខសរសើររឺផ្ដល់កាដូដល់ភរិយារៀងៗខ្លួនអ្វីដែលគួរឲ្យកត់សម្គាល់នៅថ្ងៃនោះលោកខេមុនថៃបានបញ្ចេញរូបអាពាហ៍ពិពាហ៍របស់ខ្លួនមួយសន្លឹកប៉ុន្តែមិនបញ្ជាក់ឬបង្ហាញឲ្យគេឃើញថាបានរៀបការនៅថ្ងៃណាឆ្នាំណាខែណាឡើយ គឺមានតែរូបលោកនិងភរិយាក្រុងឈុតរៀបការថតពីមុខស្លាកឈ្មោះទាំងសងខាងប៉ុន្តែរូបភាពនោះក្រៅពីជាប់ឈ្មោះកូនស្រីគួយផលីនោះឈ្មោះកូនប្រុសដែលបាំងដោយរូបខេមរៈស្រីមុននោះក៏ជាប់អក្សរសម្គាល់ថាជាអុកញ៉ាផងដែរដែលបញ្ជាក់ថាពិធីនោះអាចកើតក្រោយពេលដែលលោកខេមប៊ុនថៃឡើងងារអុកញ៉ាកាលពីថ្ងៃទី11ខែកុម្ភៈ2022 តារយៈពេលជាងពីឆ្នាំចុងក្រោយនេះស្រីមុនមិនដែលធ្វើពិធីរៀបការជាមួយប្រពន្ធដោយបើកចំហមកដងឡើយហេតុនេះទើបមានការសង្ស័យថានោះគ្រាន់តែជាពិធីបង្ក្រប់កិច្ចប៉ុណ្ណោះពោលគឺពិធីដែលមានសាច់ញាតិទាំងសងខាងចូលរួមហើយស្រីមុនធ្វើពិធីនោះឡើងដើម្បីលើកមុខមាត់ភរិយាប៉ុន្តែមជ្ឈដ្ឋានមហាជនបានលើកឡើងថា បើសិនជាស្រីមុនចង់ឲ្យប្រពន្ធសប្បាយចិត្តមែនលោកគួរតែហ៊ានរៀបការដោយបើកចំហតាមរយៈការធ្វើពិធីនោះទៅតាមក្បួនខ្នាតប្រពៃណីខ្មែរហើយជប់លៀងធំមានតារាល្បីៗរួមអាជីពចូលរួមសាទរនោះទើបលែងមានអ្វីជាអាចកំបាំងតទៅទៀតហើយ គួរបញ្ជាក់ផងដែរថាខេមរៈស្រីមុនធ្លាប់ត្រូវបានគេផ្ដល់រហស្សនាមថាលោកជាតារាពូកែលះរឿងមានប្រពន្ធកូនបានយូរជាងគេក្នុងពិភពសិល្បៈពោលគឺរយៈពេលដល់ទៅ14ឆ្នាំទើបហ៊ានសារភាពរឿងមានប្រពន្ធកូនកាលពីឆ្នាំ2017ប៉ុណ្ណោះនៅពេលដែលបីធ្លាយនៅលើបណ្ដាញសង្គមតុបលែងជាប់ប្រភពខ្លះបានឲ្យដឹងថាស្រីមុនក៏ធ្លាប់រៀបការជាមួយអ្នកនាងផូលីកាលពីឆ្នាំ2009ម្ដងរួចទៅហើយដែរតែពិធីនោះលោកធ្វើ ដោយគ្នាទៅនឹងមេសុកសោភារៀបការជាមួយលោកអិតរ៉ាដាដែរគឺពលធ្វើដោយលាក់លៀមហើយមានតែអ្នកស្និទ្ធស្នាលប៉ុណ្ណោះដែលចូលរួមសម្រាប់ចំណងស្នេហារបស់ស្រីមុនក្រោយបើកចំហជាង5ឆ្នាំនេះលោកតែងតែបង្ហាញសកម្មភាពស្រឡាញ់ប្រពន្ធខ្លាំងបន្ទាប់ពីចាប់ដៃគ្នាជាង20ឆ្នាំទទួលបានកូន3នាក់ស្រីពីរនាក់នៅក្នុងឆ្នាំ2026នេះ លោកស្រីមុនក៏បាននាំកូនប្រុសទីមួយរបស់ខ្លួនទៅតាមបណ្ដាកម្មវិធីជាច្រើនផងដែរដែលអាចជាសញ្ញានៃការបណ្ដោះកូនឲ្យដើរតាមគន្លងរបស់ខ្លួនព្រោះលោកខេមរៈស្រីមុនមានអាយុ 39 ឆ្នាំហើយអតីតតារាចម្រៀងយូធូនិងសាន់ដេរូបនេះភរិយាលោកអ្នកនាងគួយផូលីប្រៀបដូចជាជំនួយការរបស់ខ្លួនផងដែរព្រោះកន្លងមកនាងក៏ធ្លាប់បានដឹកនាំការសម្ដែងបទរបស់ប្ដីនិងគឺជាអ្នករៀបចំសម្លៀកបំពាក់និងអ្នកធ្វើសក់ គ្រឿងអលង្ការជូនស្វាមីពលដូចគ្នាទៅនឹងភរិយាលោកព្រៀបសវត្តលោកឆៃវរៈយុទ្ធនិងលោកខេមដែរ